សួស្តីបងប្អូនទាំងអស់គ្នាបាទសួស្តីបងប្អូនចង់ដឹងអំពីការប្រើប្រាស់ GPS ដើម្បីរកគោលដៅថាយើងបាទត្រូវទៅគោលដៅណាហើយផ្លូវណាហើយចាប់តាំងពីចំណុចណាហើយគោលដៅយើងនៅកន្លែងណាហើយបងប្អូនក៏ផ្លិចជួយចុចតាមដានផងបាទបងប្អូនតែមានផែនទីនៅផែនទីនេះមួយបងប្អូនអាចទៅដល់ណាក៏បានដែរបាទមិនថាក្នុងប្រទេសឬក្រៅប្រទេសទេបាទបងប្អូនគាត់តែចង់តើបងប្អូនចុចកន្លែងនេះមកចុចកន្លែងផែនទីនេះបាទបងប្អូនចុចកន្លែងផែនទីហើយបងប្អូនចុចកន្លែងគោលដៅយើងតំបន់ថាជាតំណែងដែលយើងកំពុងនៅដែរបងប្អូនចុចពាក្យថាទៅពាក្យថាទៅនៅកន្លែងនេះបាទចុចពាក្យថាទៅបាទបើបាទយើងវាយគោលដៅរបស់យើងតើថាយើងត្រូវទៅឧទាហរណ៍ថាប៉ោយប៉ែតចេះប៉ោយប៉ែតនៅម្បូនប៉ោយប៉ែតអពុជាកន្លែងប៉ោយប៉ែតនេះមកណានៅម្បូនឃើញថាប៉ោយប៉ែតនេះមកបាទហើយទិសដៅយើងជាចុចទិសដៅពើបចុចទិសដៅនេះហួរឡើងនេះនេះទិសដៅវានេះបងប្អូនចង់ធ្វើដំណើរបងប្អូនអាចធ្វើតាមវិធីខ្ញុំបានទៅនេះចេញពីនេះមកស្រុកចំខ្សានអញ្ចឹងទៅបងប្អូនបើកបរជិះម៉ូតូតាមចំណុចភូខៀវនេះរហូតមកដល់គោលដៅហើយបើសិនថាវាខុសហើយគោលដៅរបស់បងប្អូនដែលបានកំណត់ទុកនេះអសញ្ញាមកសញ្ញាថាយើងបានដល់ខុសគោលដៅបងប្អូនអាចធ្វើតាមនេះទៅស្រួលការធ្វើដំណើរទៅកន្លែងណាវាអត់ចេះវិញផ្លូវបាទយើងអាចខុសផ្លូវនឹងខ្លះក៏បានដែរបាទវិញបានប៉ុន្តែធ្វើម៉េចបោះឲ្យចូលផ្លូវនឹងវិញដើម្បីរកគោលដៅរបស់យើងឲ្យឃើញបងប្អូននៅឃើញនេះក្នុងនេះដែរដាក់ពីចំខ្សានទៅប៉ោយប៉ែត 5:34 នាទីបើគិតឡានមិនថាឡានបងប្អូនបងប្អូនចង់ដឹងថាម៉ូតូបងប្អូនចុចកន្លែងម៉ូតូទៅមកដឹងនេះកន្លែងម៉ូតូបាទកន្លែងម៉ូតូមានផ្លូវជម្រើសច្រើនបងប្អូនអាចតាមចំណុចសនេះក៏បាននេះផ្លូវសនេះ1:06:20និង6:46:00បងប្អូនអាចដើរតាមផ្លូវខៀវនេះក៏បានផ្លូវឡាននេះក៏បានឬក៏បងប្អូនដើរផ្លូវកាត់ចំណុចសនេះក៏បានបងប្អូនដើរតាមនឹងក៏បានជិះម៉ូតូតាមនឹងក៏បានបាទហើយឡានយើងចង់ជិះផ្លូវនោះក៏បានឬក៏ផ្លូវនេះក៏បានបាទនេះជាផែនទីសម្រាប់យើងដើរឲ្យចំចំណុចគោលដៅក្បួនវិញគេហៅថា GPS នាំផ្លូវបងប្អូនណាពេលយើងចង់ទៅយើងចុចកន្លែងដែលយើងត្រូវទៅហើយយើងចុចទិសដៅហើយចាប់ផ្ដើមកន្លែងនេះទៅទៅដល់ចាប់ផ្ដើមវានឹងអោយចំណិចពួរនេះហើយនឹងពួរសសនេះដើម្បីអោយបងប្អូនយើងឈ្មោះទៅរកគោលដៅដោយមិនចេះខុសឡើយបងប្អូនបាទគូថោះថាបងប្អូនចង់ទៅកន្លែងណាផ្សេងបងប្អូនគន់តែបងប្អូនវាយនៅទីតាំងតែបងប្អូនតតតកន្លែងនេះវាថាភ្នំពេញឧទាហរណ៍ហ្នឹងទៅភ្នំពេញបងប្អូនឃើញទេនេះភ្នំពេញចែកវាពឹបមកបាទនេះនេះបងប្អូននេះបាទបាទហើយនឹងនេះភ្នំពេញយើងជិះតាមនឹងមកបាទជិះហូហែទៅ
khởi chân lệch thế này học phôn của mạch kịch về thế nằm tại vùng về chỉ là hốt tàu đó nó lại để cô đào dành tàu học phôn chích đó là học phôn lại kịch về bàn khá khá sẵn tập lâu nên bị ai hồi diễn viên bàn là học phôn bàn phần tí nữa ở chế khó thế bàn phần tí ta tu tiên phục lộ vào chế về này bàn phôn cái là cô đào vậy tàu chạy phía xa và dừng đã tam phần tin ấy giờ bạch su kia thế là hồn đọc nó sọc mẹ dưới này thôi đừng nào bao nhiêu bài bạch su thế chỉ thì tam plau tam po kêu như máu nâng là hồn học hồn mong hồn và mong hồn trong chế mong hồn mơ nó là đẹp nhầm mà chạy im lại chút tao bằng phố công phát chú chọc like, chọc xí, chọc nhà subscribe nâng thân nhà khăn đăng mà nằm bài bàn với tổ thầm mấy thầm mấy chân đất thầm mấy vì chẳng bàn hạt bằng hành vì thị xạc xe xe nông ca thuê đồng nà rít vừa ca chân đăng ạp bì chân đất đăng xe xe bàn ơ côn bàn chùm riêng lì bàn